្ដេចយ៉ាងនឹងកងទ័ពបានកាប់សម្លាប់ធ្វើទុកបុកម្នេញប្រជាជនខ្មែរឥតស្រាក់ស្រាន្តគេចេះគេចោលគេកែងប្រមូលរីងស្លូតយកទៅធ្វើជាឈ្លើយសឹកដើម្បីឲ្យដឹកជញ្ជូននាំទ្រព្យសម្បត្តិខ្មែរទៅដាក់ក្នុងប្រទេសរបស់គេ។